សួស្តីអ្នកទាំងអស់គ្នាមកទៀតមករំខានអារម្មណ៍ទៀតហើយគឺអូរំខានអារម្មណ៍មែនទេសម្រាប់អ្នកដែលមិនចូលចិត្តប៉ុន្តែលើតែព្យាយាមលួចមើលអញ្ចឹងតែធ្វើម៉េចទេបើមើលហើយគឺត្រូវតែរំខានអញ្ចឹងហ្នឹងនិយាយលេងទេថ្ងៃនេះខ្ញុំអត់បានមកនិយាយបច្ចេកទេសទេប៉ុន្តែខ្ញុំគឺមកលើកទឹកចិត្តរបស់អ្នកទាំងអស់គ្នាមកនិយាយដែលតាក់ទងទៅនឹងបញ្ហាដែលខ្ញុំបានឃើញនៅតាម Facebook អញ្ចឹងបញ្ហាបច្ចុប្បន្ននេះគឺការងារចិញ្ចឹមគោមិនមែនទាមទារឲ្យមានតែបច្ចេកទេសតែមួយមុខទេគឺវាទាមទារឲ្យមានការលើកទឹកចិត្តគ្នានឹងគ្នារវាងគ្នានឹងគ្នាចូលរួមផងដែរព្រោះថ្មីថ្មីនេះគឺមានចំណាប់អារម្មណ៍ច្រើនមែនទែនមកពីក្រុម3ប្រភពដែលងាកមកចាប់អារម្មណ៍ការអនុវត្តបច្ចេកទេសរបស់ Nana Group តរគឺពួកគាត់ក្រុមទី1គឺអ្នកដែលធ្លាប់បរាជ័យរួចហើយហើយក្រុមទី2គឺអ្នកដែលមិនជឿអ្នកណាសោះក្រៅពីខ្លួនឯងតោះតើខ្លួនឯងមិនជឿអញធ្វើការមានអ្នកទីតាំងហើយនឹងក្រុមទី3គឺក្រុមដែរត្រូវការសម្ភារៈទៅអូទាញអូគេធ្វើបានខ្ញុំទៅដែរវិញ្ញតើគុណសម្បត្តិគុណវិបត្តិនៅក្នុងចន្លោះហ្នឹងចន្លោះ3ក្រុមហ្នឹងមកវាមានផលប៉ះពាល់ម្ដងឬក៏ផលវិជ្ជមានអវិជ្ជមាន fit មកភ្ជាប់ជាមួយនឹងការងារក្រុមបងប្អូនគូតានៅចំណុចណាអញ្ចឹងខ្ញុំសូមវាតម្លៃតើក្រុមទាំង3ហ្នឹងគាត់ឈរតម្លៃណាពួកគាត់នឹងឈរតម្លៃណានៃការងារកសិកម្មណាជាពិសេសគឺការងារចិញ្ចឹមគោបងប្អូនគូនេះខ្ញុំសូមវាតម្លៃថាគាត់ឈរតម្លៃពួកគាត់ឈរតម្លៃបរាជ័យគាត់កំពុងតែឈរតម្លៃបរាជ័យហើយវិញបានជាខ្ញុំថាអញ្ចឹងពីព្រោះការងារវិស័យកសិកម្មគឺជាការងារមួយដែលមានទំនាក់ទំនងនឹងវិទ្យាសាស្ត្រគឺជាវិស័យវិទ្យាសាស្ត្រវាទាមទារឲ្យយើងសាកល្បងម្ដងហើយម្ដងទៀតណារហូតដល់ជោគជ័យមិនមែនដួលម្ដងស្ពីស្អាតងាប់បាត់ការងារកសិកម្មក៏មិនមែនចាប់ដើមលៀមអូវិននយោបាយគឺការងារកសិកម្មទាមទារឲ្យអ្នកទាំងអស់គ្នាហ៊ានសាកល្បងម្ដងហើយម្ដងទៀតរហូតដល់ជោគជ័យមែនយើងក៏ដឹងដែរថាការសាកល្បងទាំងអស់សុទ្ធសឹងតែចំណាយទុនវិនិយោគហើយទ្រព្យធនទាំងនោះវាសុទ្ធតែមានកំណត់អ្នកខ្លះបានពីអ្វីអ្នកខ្លះបានពីការដាក់បញ្ចាំទ្រព្យសម្បត្តិអ្នកខ្លះបានពីការខ្ចីបុលអ្នកខ្លះបានជាទ្រព្យសន្សំរាប់ឆ្នាំមកហើយយកមកវិនិយោគហើយវាទាំងអស់ហ្នឹងមានកំណត់ហើយពួកគាត់យកមកសាកល្បងបន្លែងលេងនៅការសាកល្បងហ្នឹងគឺក៏យកមកសាកល្បងបន្លែងលេងនៅបច្ចេកទេសកសិកម្មដែលគាត់ធ្លាប់ឃើញម្ដងជា2ដងជា3ដងក៏អត់ទៅក៏ស្រាប់តែអត់ទៅអញ្ចឹងចង់និយាយថាម៉េចចង់និយាយថាបើទោះជាការងារកសិកម្មជាមុខវិជ្ជាដែលយើងត្រូវហ៊ានសាកល្បងពិតមែនប៉ុន្តែយើងមិនត្រូវពឹងផ្អែកទៅលើប្រព័ន្ធផ្សព្វផ្សាយគាត់ពឹងផ្អែកទៅលើប្រព័ន្ធផ្សព្វផ្សាយនេះទេឃើញទូទាស់ចាក់ផ្សាយអូឃើញ Facebook YouTube ផ្សាយទៅតាមទាំងមិនបានគិតថាតើពួកគាត់
អ្នកផ្សព្វផ្សាយនឹងគាត់ជាអ្នកបច្ចេកទេសគាត់ជាអ្នកប្រឹក្សារបស់បច្ចេកយោបល់បច្ចេកទេសគាត់ជាអ្នកផ្ដល់បទពិសោធន៍បច្ចេកទេសឬអត់តាមពិតអ្នកដែលនៅខាងវិស័យទូទាស់និងហើយវិស័យឃើញផុសព័ត៌មានតាមតាម website ហ្នឹងគាត់មិនមានទូនីតិអ្វីទៅជំនាញអ្វីស៊ីជម្រៅទៅលើផ្នែកនីមួយៗរបស់ការងារកសិកម្មទេគាត់គ្រាន់តែផ្ដល់ព័ត៌មានឲ្យអ្នកទាំងអស់គ្នាហើយក៏គាត់មិនបានប្រាប់អ្នកទាំងអស់គ្នាថាហេយកលុយទៅវិនិយោគទៅតែហេតុអីបានជាអ្នកទាំងអស់ហ៊ានយកទៅវិនិយោគដោយគ្រាន់តែឃើញប៉ុណ្ណឹងឥឡូវមួយចំណុចទៀតអីវាដូចនឹងមុនដែរគឺបាត់បង់គឺតកតងទៅនឹងអ្នកបាត់បង់ឯករាជ្យភាពក្នុងការសម្រេចចិត្តណាសំភារៈនិយមតំណែងឋានៈអរន្តរៈស័កគឺគេមានគេដើរលើនឹងគេដាំស្បៃដែរគេចាំគោគោដែរគោដែរគោដែរហេតុអីបានចាំគោហេតុអីដាំស្បៃអូគេឋានៈគេធំតំណែងគេធំគេធ្វើចឹងយើងធ្វើដែរនឹងគឺបាត់បង់ឯករាជ្យភាពក្នុងការសម្រេចចិត្តគេចូលក្រុមដែរគេប្រសិទ្ធិរៈទៅអូសទាញយល់ដែរមួយទៀតពំបានស្វែងរកចំណេះដឹងឲ្យស៊ីជម្រៅនៅលើអ្វីមួយដែលខ្លួនចង់ធ្វើកំពុងធ្វើនោះទេអត់មានលុយហើយសាក់ភ្លាមមកបិចអត់ជឿណាគោមួយ6000ទិញគោមេ6000ទិញ1000ដុល្លារចូលឃើញគេទិញគេលក់ប៉ុណ្ណឹងមែនគេលក់ប៉ុណ្ណឹងនេះអាគោនេះ6000ឯងគេឲ្យ30000ដុល្លារលក់ឲ្យឯង6000យកដឹងចំណេញហ្នឹងទៅឃើញថៃលក់10000ដុល្លារមកបាទ20000ដុល្លារមកបាទច្រើនអ្នកច្រើននេះទេវាចូលនៅវាតកតទៅនឹងចំណេះដឹងរបស់យើងណាហេតុអីបានយើងមិនស្វែងរកចំណេះដឹងជាមុនហេតុអីអញ្ចឹងវាក៏តកតទៅនឹងគេហៅថាសិទ្ធិសម្រាប់ចិត្តរបស់អ្នកទាំងអស់គ្នាអញ្ចឹងដើម្បីជោគជ័យនៅក្នុងការងារកសិកម្មត្រូវងាកមករកការអនុវត្តបច្ចេកទេសឲ្យបានត្រឹមត្រូវណារកអ្នកជំនាញបច្ចេកទេសឲ្យបានត្រឹមត្រូវណាដើម្បីធ្វើការសាកល្បងចំណេះដឹងរបស់គេមិនមែនមានន័យថាគេខ្លាំងហើយយើងគេថាគេខ្លាំងហើយយើងក៏ជឿគេដាក់លុយ100000ឲ្យគេធ្វើអត់មានទេប៉ុន្តែបើសិនជាតេតទៅនឹងការវិនិយោគវិស័យកសិកម្មចំណេះដឹងមិនអាចប្រោះបានទេតែត្រូវតែរៀនកម្រិតណាក៏ត្រូវតែរៀនដែរយើងដឹងហើយថាអ្នកដែលចង់ចេះអ្នកដែលចង់រៀនគឺជាអ្នកដែលមានចំណេះដឹងខ្ពស់គឺប្រមូលចំណេះដឹងមកដាក់ខ្លួនរហូតហើយអ្នកដែលថាក្រោកហើយមិនរៀនគឺអ្នកដែលមានចំណេះដឹងប៉ុណ្ណឹងត្រឹមហ្នឹងឡើងអត់ឡើងមិនមែនឡើងរួចឡើងរួចប៉ុន្តែគេមិនព្រមដែរអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាឈប់មកឈប់ចូលចិត្តក្រុមទាំង3ក្រុមហ្នឹងទៅក្រុមទី1គឺក្រុមដែលបរាជ័យរួចហើយប៉ុន្តែគេរឹតតែបរាជ័យមួយទៀតគឺដួលហើយមិនងើបក្រុមទី2គឺក្រុមដែលជឿតែលើខ្លួនឯងណារងឯងក្រែងទិញទឹកទិញភ្លើងរត់ទៅបើសិនជាខ្លាំងគ្រប់យ៉ាងអញ្ចឹងមិនផលិតភ្លើងប្រើនៅផ្ទះខ្លួនឯងទៅហើយសាំងតូសាំងអីផលិតចាក់ទៅក្រុមទី3គឺក្រុមដែលតាមគ្នាអូហេគឺតាមគេគេមានលុយគេធ្វើអញ្ចឹងគេមិនភ្លើទេបាទគេមិនភ្លើទេប៉ុន្តែគេមិនដែរទុកដានឲ្យយើងគ្រប់ជំហាននោះទេណា
គេមិនអាចបន្សល់ដានគ្រប់ជំហានឲ្យយើងដើរតាមនោះទេនៅថ្ងៃណាមួយយើងនឹងបាត់ដានដូច្នេះអ្នកទាំងអស់គ្នាត្រូវតែពង្រឹងចិត្តខ្លួនទឹកចិត្តខ្លួនឯងឡើងវិញកុំឈរជាមួយក្រុម3តំណែងតែនាំអ្នកទាំងអស់គ្នាដើរថយក្រោយឬក៏មិនហ៊ានទៅមុខពីព្រោះពួកគេគ្មានតម្រុយណានឹងអភិវឌ្ឍខ្លួនឲ្យលើពីបច្ចុប្បន្នភាពនេះបានទេចូលរួមជាមួយក្រុម Nanagroup ដែលមាន website ដូចខាងលើ www.nanagroup.org នឹងនាំអ្នកទាំងអស់គ្នាឲ្យក្លាយទៅជាអ្នកជំនាញណាតាមដែលដឹងដូចជាអ្នកជំនាញដែលខ្លាំងលំដាប់អន្តរជាតិផងអរគុណអ្នកទាំងអស់គ្នាបាយបាយ